ធីប្រកួតប្រជែងបាទសហគ្រិនបាទវ័យក្មេងថ្នាក់ជាតិសម្រាប់សិស្សនិស្សិតនៅតាមមហាវិទ្យាល័យនានាដែលជាកម្មវិធីថ្នាក់ជាតិសម្រាប់ឆ្នាំ2024គឺបានបិទបញ្ចប់ដោយជោគជ័យហើយដែលមានការចូលរួមពីសហគ្រិននិស្សិតដែលមានសមត្ថភាពចំនួនជាង 1,000 នាក់ឯណោះមកពីសាកលវិទ្យាល័យចំនួន25ទូទាំងប្រទេសជួបជុំគ្នាដើម្បីធ្វើបទបង្ហាញគំនិតធុរកិច្ចថ្មីព្រឹត្តិការណ៍នេះគឺជាដំណាក់កាលចុងក្រោយនៃការរៀបចំកម្មវិធីសហគ្រិនមហាវិទ្យាល័យរដូវកាលទី2របស់សហគ្រិនខ្មែរអាចារ្យបណ្ឌិតឈៀងវ៉ាន់មុននិនប្រតិភូរាជរដ្ឋាភិបាលទទួលបន្ទុកជានាយកប្រតិបត្តិនៃសហគ្រិនខ្មែរបានមានប្រសាសន៍ថាប្រព័ន្ធអេកូឡូស៊ីសហគ្រិនភាពដែលមានភាពរស់រវើកគឺតែងតែមានការបង្កើតនវានុវត្តន៍ថ្មីថែទាំនវានុវត្តន៍ដែលមានស្រាប់ជំរុញនវានុវត្តន៍ដែលមានសក្តានុពលអាចារ្យបានបន្តទៀតថាកម្មវិធីថ្ងៃនេះយុវសិស្សគឺមានឱកាសបង្កើតនៅនវានុវត្តន៍ថ្មីដើម្បីទុកជាទុនសម្រាប់គំនិតច្នៃប្រឌិតថ្ងៃក្រោយដែលជាការអភិវឌ្ឍមូលធនមនុស្សស្របទៅតាមយុទ្ធសាស្ត្របញ្ចកោរបស់រាជរដ្ឋាភិបាលកម្ពុជាកម្មវិធីនេះបានដើរតួនាទីជាវេទិកាយ៉ាងសំខាន់ក្នុងការកសាងសមត្ថភាពដល់សហគ្រិននិស្សិតដើម្បីបង្ហាញពីភាពប៉ិនប្រសប់ដោយកែប្រែគំនិតច្នៃប្រឌិតរបស់ពួកគេឲ្យក្លាយទៅជាផលិតផលឬក៏សេវាកម្មក្នុងការជំរុញការផ្លាស់ប្ដូរជីវិតជំនាញនៅក្នុងសង្គមសេដ្ឋកិច្ចរបស់ជាតិយើងតាមរយៈដំណោះស្រាយបញ្ហាប្រឈមប្រចាំថ្ងៃរបស់វិស័យឯកជនក៏ដូចជាវិស័យសាធារណៈព្រមទាំងប្រជាជនជាដើមតាមការលើកឡើងបន្ថែមពីលោកបណ្ឌិត Raymond Leo សាកលវិទ្យាធិការរងផ្នែកសេវាកម្មសិក្សានៃសាកលវិទ្យាល័យអាមេរិកភ្នំពេញបានបង្ហាញពីអារម្មណ៍រីករាយសម្រាប់ការជួបជុំជាម្ចាស់ផ្ទះក្នុងការរៀបចំកម្មវិធីប្រកួតសាកលមហាវិទ្យាល័យនៅក្នុងពេលនេះលោកបានបន្តថាសាកលវិទ្យាល័យគឺមានបំណងច្បាស់លាស់ក្នុងការជួបជុំជ្រៀងនិងផ្សព្វផ្សាយវប្បធម៌ក៏ដូចជាចំណេះដឹងអំពីនវានុវត្តន៍និងសក្តានុពលទៅកាន់និស្សិតក្រុមយុវជនដែលទទួលបានជ័យលាភីក្នុងកម្មវិធីនេះក៏បានលើកឡើងដែរថាការប្រកួតប្រជែងកម្មវិធីសាកលមហាវិទ្យាល័យថ្នាក់ជាតិនេះពិតជាបានផ្ដល់នូវអត្ថប្រយោជន៍យ៉ាងធំធេងជាពិសេសសម្រាប់យុវជនដែលជាទំពាំងស្នងឫស្សីសម្រាប់អនាគតកម្ពុជាទាំងមូលក្នុងការបង្ហាញនូវទេពកោសល្យគំនិតច្នៃប្រឌិតថែមទាំងទទួលបាននូវមតិល្អៗពីសហគ្រិននិងអ្នកជំនាញដែលមានបទពិសោធន៍និងទូរទស្សន៍ជាអ្នកដឹកនាំនៅក្នុងវិស័យផ្សេងៗយ៉ាងច្រើនខ្ញុំមានអារម្មណ៍សប្បាយរីករាយជាខ្លាំងដែលបានចូលរួមក្នុងកម្មវិធីប្រកួតប្រជែងសហគ្រិនមហាវិទ្យាល័យនេះទីមួយគឺបដោះគំនិតនិស្សិតឲ្យចេះបង្កើត business ដោយខ្លួនឯងហើយប្រកបដោយភាពជោគជ័យជាក់លាក់ 100% ដោយសារតែយើងសិក្សាទៅលើបញ្ហាហើយបានយើងធ្វើអាជីវកម្មនឹងកើតឡើងបង្កើតអាជីវកម្មនឹងឡើងចាបងសម្រាប់ខ្ញុំមកប្រកួតនេះគឺតេតតឹងទៅនឹងធានបត AI Cattle តេតតឹងទៅនឹងការកាត់សបនិមិត្តគោគឺខ្ញុំមានអារម្មណ៍រំភើបហើយទទួលបាននៅបទពិសោធន៍ជាច្រើនដូចជាការចាប់ផ្ដើមអ្វីទៅជាការចាប់ផ្ដើមនៅការធ្វើអាជីវកម្មមុននឹងចាប់ផ្ដើមធ្វើអាជីវកម្មមិននឹងគឺមានដូចជាការបញ្ហាការស្វែងរកនៅដំណោះស្រាយអីផ្សេងផ្សេងអញ្ចឹងបងចំពោះការចែករំលែកនៅព័ត៌មានអញ្ចឹងកម្មវិធីរបស់សហគ្រិនខ្មែរបង្កើតឡើងហ្នឹងគឺកម្មវិធីហ្នឹងល្អមែនតើអញ្ចឹងខ្ញុំចង់ឲ្យបងប្អូនឬក៏សិស្សានុសិស្សដែលគាត់ចង់មាន talent ខ្លួនឯងប៉ុន្តែគាត់អត់ដឹងគាត់អត់ហ៊ានអញ្ចឹងឲ្យគាត់មកបញ្ចេញសមត្ថភាពនៅនឹងដើម្បីដឹងថាយើងបង្កើតយើងមានអីដែលថ្មីហើយយើង creative ហើយយើង innovation នេះខ្ញុំសូមអរគុណដល់ខាងសហគ្រិនខ្មែរនិងខាងសាលាដែលគាត់បានផ្ដល់កន្លែងហើយក៏គាត់បានបង្កើតនៅវេទិកាដល់វេទិកាដល់ល្អសម្រាប់សិក្សានុសិស្សដែលគាត់មានសមត្ថភាពហើយគាត់អត់ដឹងថាធ្វើអី
កម្មវិធីប្រកួតប្រជែងសហគ្រិនមហាវិទ្យាល័យថ្នាក់ជាតិខលុននេះគឺបានផ្តល់ឱកាសដល់និស្សិតសហគ្រិនឆ្នើមចំនួន75ក្រុមមកពី25សាកលវិទ្យាល័យដែលជាក្រុមជម្រើសពីកម្មវិធីបណ្ដុះគំនិតធុរកិច្ចថ្មីដែលបំពេញបន្ថែមនៅចំណេះដឹងក្នុងការត្រៀមខ្លួនប្រកួតថ្នាក់ជាតិក្រុមទាំងអស់គឺបានធ្វើបបង្ហាញនៅគំនិតធុរកិច្ចថ្មីដែលក្រុមគណៈកម្មការដែលជាសហគ្រិនមានបបពិសោធន៍និងជាអ្នកដឹកនាំនៅក្នុងវិស័យ Devil Watch ជាច្រើនរូបក្រុមនោះមានតែ6ក្រុមតែប៉ុណ្ណោះដែលទទួលបានជ័យលាភីនៅវគ្គបដិបត្តិហើយទទួលបានការអញ្ជើញចូលរួមនៅក្នុងសន្និបាតប្រចាំឆ្នាំរបស់សហគ្រិនខ្មែរឆ្នាំ2024